ហាកាមិនដឹងអញ្ចឹងដែលធ្វើឲ្យក្រសែវត្តសង្សារនឹងរកទីបំផុតគ្មានអាហ្នឹងការមិនដឹងអញ្ចឹងយិតញោមដូច្នេះការស្ដាប់ព្រះធម៌ហ្នឹងដើម្បីចម្រើនការដឹងមើលត្រឡប់ទៅជាដឹងវិញខ្លះទៅតែវាខាតអីពេលដឹងសច្ចធម៌ហ្នឹងរូបនៅជារូបបដាលរបស់ញាតិញោមអីផ្ទះសម្បែងទ្រព្យសម្បត្តិអីហ្នឹងនៅអត់ដែរអត់មានបាត់បង់ទៅណាទេក៏តែដឹងសាកមើលទៅមើលដឹងការពិតថាត្រឹមតែជារូបត្រឹមតែជាសច្ចធម៌ម្ដងសាកមើលតែវាខាតស្អីហើយយើងត្រូវប្រឆាំងតវ៉ាមិនបានឲ្យសច្ចធម៌នេះយើងទាំងអស់គ្នាក្តីសัตว์លោកទាំងអស់គ្នាក្តីកាលណាបើអត់មានឧបនិស្ស័យគ្រប់គ្រាន់ទេប្រឆាំងជាមួយនឹងសច្ចធម៌ដាច់ខាតហើយមកថាមកទេសនាថាមិនមែនខ្លួនមិនមែនខ្លួនអីសុទ្ធតែຕົកសុទ្ធតែអីហ្នឹងអត់ចង់ស្ដាប់ទេប៉ុន្តែជៀសរួចទេពីសច្ចធម៌ហ្នឹងមានណាជៀសរួចទេញាតិញោមជៀសរួចពីទុក្ខសច្ចៈបានទេជៀសរួចអំពីទុក្ខសច្ចៈមានជាតិទុក្ខជរាទុក្ខជាធិទុក្ខមានណាជៀសរួចហើយនៅអត់ទេអត់មានជៀសរួចទេប៉ុន្តែអត់ចង់លឺទេសច្ចៈធម៌ដូចមែនធម៌ដូចមែនអញ្ចឹងធម៌នេះវាទៅអញ្ចឹងហើយដល់សំដែងការពិតមែនតើទៅវាអត់សូវផែមអញ្ចឹងបានថាសច្ចៈធម៌ហ្នឹងល្អិតណាស់សម្រាប់អ្នកមានបញ្ញាបានស្ដាប់ទៅយល់ចូលចិត្តនៅក្នុងការពិតហ្នឹងបើធម្មតាការពិតគេមិនចង់ស្ដាប់ពេកទេគេចង់តែស្ដាប់រឿងខ្លាញ់ខ្លាយធម្មតាការពិតតែស្ដាប់ទៅវាឃើញតនហេតុការពេកវាភ័យហ៎ណាតនហេតុការពេកដូចជាបរោះណែ500នាក់បរោះ500នាក់គាត់លិចសំពៅនៅនឹងកដាលសមុទ្រហើយមកដែលមកកាន់កោះលង្កាដែលលង្កាសម័យនោះមានសត្យយៈយក្ខិនីហើយពួកនាងយក្ខិនីហ្នឹងចាំតយោអ្នកសំពៅដែលលិចនឹងបរោះអ្នកធ្លាក់សំពៅនឹងឯងយកមកធ្វើប្តីហើយវាមានអ្នកណាលិចសំពៅមកទៀតស៊ីអាប្តីចាស់ទៅទុកប្តីថ្មីទៀតទៅណាហើយពួកយក្ខិនីហ្នឹងគេធ្វើតែអញ្ចឹងហើយពេលឃើញសំពៅមួយលិចមកមានបរោះប្រមាណជា500នាក់លិចសំពៅហើយដល់ទៅលិចសំពៅហ្នឹងទៅនាងយក្ខិនីនោះគេនិមិត្តខ្លួនខ្លះធ្វើជាមីម៉ាយខ្លះធ្វើជាចំណាស់អីល្មមឲ្យសមនឹងបរោះទាំងអស់នឹងមានចាស់មានក្មេងហើយអញ្ចឹងទៅក៏បរោះនឹងសួរថានាងទាំងអស់គ្នាស្វាមីទៅណាអស់ហើយទាំងស្វាមីខ្ញុំនឹងជួញសំពៅយូរឆ្នាំហើយមិនឃើញមកវិញទេប្រហែលជាស្លាប់អស់ហើយមកទៅហើយបើអ្នកព្រមព្រៀងអីរស់នៅជាមួយខ្ញុំក្នុងកោះនេះខ្ញុំក៏ព្រមធ្វើជាភរិយាដែរក៏រស់នៅជាមួយយក្ខិនីយ៉ាងទៅហើយអ្នកមុនដែលនាងយក្ខិនីចាប់បានមកធ្វើប្តីហ្នឹងយកទៅដាក់ក្នុងទ្រុងអស់នៅក្រៅផ្ទះចាំយប់ឡើងស៊ីម្ដងមួយអញ្ចឹងទៅឲ្យតែមានបរោះណាទៅដល់ថ្មីគេយកថ្មីហ្នឹងហើយគេទុកស៊ីអាចាស់មុនហើយក្រោយទៀតនោះមានអ្នកមេគេគាត់តាមដានទៅគាត់ដឹងថាស្ត្រីនឹងគឺជាយក្សទេមិនមែនមនុស្សអីណាជាយក្សអីតើក៏គាត់ខ្សឹបប្រាប់គ្នាគាត់ទាំងអស់ហើយក្នុងពេលនោះបរោះប្រមាណជា500នាក់ហ្នឹងអ្នកជឿគាត់ហ្នឹងមានតែ250នាក់ឯងមានតែពាក់កដាលទេ250ទៀត
អត់ជឿទេគេប្រាប់ថាខ្ញុំបានឃើញទាំងប្រពន្ធអ្នកឯងនឹងទៅស៊ីមនុស្សទៅទៀតណាអត់ជឿទេអត់ជឿសោះណាអញ្ចឹងទៅក៏ព្រមព្រៀងនាំគ្នារត់ណារត់ពាក់កដាលជាង200អ្នករត់ទទួលកាលនោះព្រះបរមពោធិសត្វកើតក្នុងកំណើតសេះដែលមានរិទ្ធិព្រះអង្គតែងតែហោះទៅបរិភោគស្មៅនៅកោះលង្កាក្នុងពេលដែលត្រឡប់ពីកោះនឹងវិញតែងតែបន្លឺអសនិតសំឡេងសេះនឹងថាអ្នកណាចង់ទៅចម្ពូទ្វីបខ្លះចូលមកតាមយើងនឹងព្រះបរមពោធិសត្វតែងតែស្រែកអញ្ចឹងឲ្យតែពេលសោយស្មៅអីឆ្អែតអញ្ចឹងហើយត្រឡប់មកកាន់ចម្ពូទ្វីបវិញតែងតែបន្លឺថាកែងលោមានអ្នកណាមួយចង់ទៅគឺព្រះបរមពោធិសត្វអ្នកជូនទៅក្នុងពេលនោះទទួលបរោះទាំង250អ្នកនឹងឃើញភ័យជាមួយនឹងយក្ខិនីនឹងហើយក៏សុំទៅប៉ុន្តែខ្នងសេះតូចមិនអាចជីកបានទាំងអស់គ្នាទេគ្រាន់តែនមស្ការប្រណម្យដាក់ថ្វាយបង្គំគោរពចំពោះគុណនៃព្រះបរមពោធិសត្វប៉ុណ្ណឹងក៏ហោះកាត់អាកាសសាមកទាំងអស់ទាំង250អ្នកហ្នឹងអាស្រ័យរិទ្ធរបស់ព្រះបរមពោធិសត្វហើយបរោះ250អ្នកទៀតដែលຕົកចិត្តអូយຕົកចិត្តអ្នកណាថាប្រពន្ធខ្លួនឯងយក្ខិនីនឹងខឹងគេទៅទៀតណាខឹងគេទៅទៀតថាគេនិយាយកុហកញុះញង់បំបាច់បំបាក់អីស្អាតម្លឹងល្អម្លឹងមកថាយក្ខិនីអីនឹងមិនចង់ស្ដាប់មិនចង់ឮទេហើយក្រោយមកទៀតនាងយក្ខិនីនោះក៏បានស៊ីទាំងអស់ទាំង250អ្នកហ្នឹងនេះរឿងដែលចែកទៅជា2ថា1សុវច្ចសតាបុគ្គលដែលទូលមានដល់ងាយមួយទៀតទុវច្ចសតាបុគ្គលគឺបុគ្គលលំបាកទូលមានរឿងដែលមិនជឿសច្ចធម៌ហ្នឹងគឺអញ្ចឹងមកសង្សារវត្តកន្លងមករោគព្រះនៅពីនអត់ឃើញវិលកើតវិលស្លាប់នៅក្នុងសង្សារវត្តគឺយើងទាំងអស់គ្នាដូចបរោះ250អ្នកដែលមិនជឿអញ្ចឹងដែលមិនជឿថានៅហើយនៅជាមួយគេហ្នឹងហើយរឿងហ្នឹងអត់មានស្អីទេគឺរឿងយើងហ្នឹងហើយញាតិញោមប្រវត្តិជាតកហ្នឹងគ្រាន់តែជាឧទាហរណ៍មួយរឿងពិតដែរប៉ុន្តែឧទាហរណ៍មួយមករឿងយើងទាំងអស់គ្នារឿងយើងទាំងអស់គ្នាដែលនៅជាមួយបញ្ញខន្ធកាជាងយក្ខិនីទៅទៀតនេះណាកាជាងនាងយក្ខិនីទៅទៀតនេះហើយយើងទាំងអស់គ្នានៅជាមួយនឹងបញ្ញខន្ធហ្នឹងអត់ព្រមជឿថាបញ្ញខន្ធហ្នឹងមិនមែនជារបស់ខ្លួនអត់ជឿទេអ្នកណាមកនិយាយថាបញ្ញខន្ធជាទុក្ខជាអនត្តាអីហ្នឹងស្ដាប់មិនចូលតែម្ដងអាហ្នឹងរឿងហ្នឹងវាត្រូវឡាត់ទទួលមកវិញដោយបរោះ250អ្នកដែលមិនព្រមជឿគេហើយត្រូវគេស៊ីអញ្ចឹងអាហ្នឹងគ្រាន់តែទោសត្រឹមតែមួយយៈស៊ីប៉ុណ្ណឹងវាស្លាប់ហើយណាក៏ប៉ុន្តែទោសជាមួយនឹងបញ្ញខន្ធនេះមិនមែនទោសល្មមទេត្រូវវល់អន្ទល់ក្នុងវិលវដ្តសង្សារញាតិញោមហើយម្ដងកើតជាមនុស្សទេវតាអញ្ចឹងទៅជួនទៀតអកុសលប្រាសាទនឹងឲ្យទៅកើតនៅក្នុងអបាយភូមិទុកលំបាកក្រៃលែង
មើលមើលទុកលំបាកនៅក្នុងអបាយភូមិទុកក្រៃលែងណាស់ដូចជាកំណត់ប្រែតអីអញ្ចឹងប្រែខ្លះអត់អត់អាហារមកចន្លោះពពុតអីនោះញាតិញោមឃ្លានតែមកកណាត់ថ្ងៃហ្នឹងពិបាកទ្រាំផងមែនទេអត់បាយតែមួយថ្ងៃហ្នឹងពិបាកទ្រាំផងហើយប្រែខ្លះអត់បាយឡើងអត់អាហារឡើង100ឆ្នាំ200ឆ្នាំ1000 10000 1000000មកកោតឆ្នាំអីអញ្ចឹងទៅហើយហើយតែវាលំបាកប៉ុណ្ណាទៅញាតិញោមមើលរឿងនឹងរឿងមិនចេញអំពីបញ្ញខណ្ឌវាវិលអន្តូលអញ្ចឹងហើយប្រធានមនុស្សយើងនេះដាក់ទូតជាមួយប្រែតផងឋានមនុស្សយើងឥឡូវនេះណាដាក់ទូតជាមួយប្រែតផងជាមួយអសូរកាយផងជាមួយទេរឆានផងមនុស្សនេះអាចស្លាប់ទៅទៅកើតទេវតាក៏បានដែរស្លាប់ទៅទៅកើតនាឋានទេរឆានក៏បានដែរពីមនុស្សនេះចេញទៅខ្វាត់ខ្វែងទាំងអស់ដោយពលានយន្តហោះអន្តរជាតិនៃសៀមរាបយើងនឹងអញ្ចឹងចេញទៅណាក៏បានដែរចេញទៅវៀតណាមទៅថៃទៅម៉ាឡេទៅកូរ៉េសិង្ហបុរីឯណាក៏បានដែរហ្នឹងហើយពលានយន្តហោះអន្តរជាតិឥឡូវនេះមនុស្សយើងនេះដូចមនុស្សអន្តរជាតិដែរទៅកាន់ភពណាក៏បានដែរចាំចេញពីនឹងទៅវនោះទៅកើតទេវបុត្រស្អែកហ្នឹងក៏បានដែរឲ្យតែមានបុណ្យគ្រប់គ្រាន់ទៅកើតនៅឋានតាវតឹងអីនោះចណាអចេញពីនឹងទៅទៅយាមាតោះសិតដើមមានរដីទៅព្រំក៏បានណាឲ្យទៅមានឈានទៅទៅហ្នឹងហើយអើបើមិនមានបុណ្យទេមិនចេះធ្វើបុណ្យទេរឹងទៅតឹងណាមិនចេះគោរពគុណមេត្តាបិតាទេខ្ជិលច្អោសណាមិនចេះគោរពគុណព្រះរតនត្រ័យទេអត់សទ្ធាពេកណាស់ហើយអញ្ចឹងអត់មានសវត្តទៅកាន់ឋានសួគ៌ទេអ្នកឯងទៅកាន់ឋានប្រែទៅទៅប្រែប្រងទៅដោយគេទម្លាក់អញ្ចឹងហ្នឹងហើយទៅនរកប្រងធ្លាក់ដោយគេទម្លាក់អញ្ចឹងណាទៅដាក់ទូទៅហ្នឹងទៅខੰងច្រានអីច្រានណាស់ទៅកើតសណក់មួយជាតិទៅហ្នឹងហើយខੰងច្រានអីច្រានណាស់ទៅកើតប្រែតមួយជាតិពីរជាតិទៅ1000 10000ឆ្នាំទៅមិនមែនរឿងព្រះណាអ្នកចាត់ចែងទេក៏ប៉ុន្តែរឿងអកុសលហ្នឹងវានាំទៅអញ្ចឹងអកុសលហ្នឹងណាញាតិញោមអកុសលហ្នឹងជាតួសមុទ្យសច្ចៈណានាំឲ្យទៅអញ្ចឹងអញ្ចឹងបានថាកំណត់មនុស្សយើងឥឡូវនេះដាក់ទូទៅគ្រប់ឋានទាំងអស់ហើយសូមឲ្យញាតិញោមទាំងអស់ដាក់ទូទៅជាមួយមនុស្សទេវតាព្រមព្រះនិព្វានទៅបានណាកំណត់ទូទៅជាមួយនឹងប្រែតដាក់ទូជាមួយនរកជាមួយទេរឆានជាមួយអសូរកាយអីហើយសួរអញ្ចឹងណាទេខ្ញុំដែលដាក់ទៅណាទេខ្ញុំដឹងតែទៅឋានសួគ៌ប៉ុន្តែខណៈដែលញាតិញោមខឹងពេលហ្នឹងដាក់ទូទៅជាមួយនរកពេលណាញាតិញោមជាប់ជំពាក់អីខ្លាំងមិនអាចធ្វើអីមិនអាចធ្វើទៀនកើតលោភៈហ្នឹងនាំឲ្យទៅប្រែតអញ្ចឹងដាក់ទូទៅប្រែតក្នុងខណៈដែលញាតិញោមលោភលន់ច្រើនពេកឃើញណែនាំឲ្យទៅប្រែតហ្នឹងហើយហើយទៅចាំយកបនកូនកូនទៅទឹះឲ្យទៅឃើញណាចង់ដែរញាតិញោមចង់ចាំយកបននៅឋានប្រែទេអត់ទេមកចាំចង់យកបនពីគេធ្វើបនខ្លួនឯងឲ្យបានឲ្យតែមកទៅកុំចាំយកបនពីគេយកបនពីគេជួនលេងតលតែភ្យុំបានគេធ្វើម្ដងអីទៅមិនទៅមួយឆ្នាំបានឆ្អែតម្ដងហ្នឹងកូនផារវល់ទៀតភ្យុំហ្នឹងណែគេសម្រាប់ពីការងារគិតទៅលេងសិង្ហបុរីមកផ្លែតសិនផ្លេចទៅវត្តទៀតអត់ទៀតហ្នឹងហើយជួនកាលកូនខ្លះទៅវត្តអត់ទាំងមានស្អីទៅវត្តហ្នឹងមានតែធូប3ខ្សែបន់
ម៉ែអើយជួយឲ្យកូនបានសុខទៀតហើយម៉ែនោះកំពុងតែនៅក្នុងកំណត់ប្រែតហើយមកជួយកូនឯណាឲ្យបានសុខអ្មីកើតបើគាត់កំពុងតែຕົកក្រៃលែងទៅសុំសុខពីម៉ែមកទៀតតែកូនដែលម៉ែនឹងទៅក្នុងកំណត់ប្រែតបាត់ទៅហើយຕົកលំបាកណាស់ទៀតកូនទៅសុំសុខទៀតម៉ែຕົកគេឲ្យមិនគ្រប់គ្រាន់នេះទៅតាមសុំតែពេលម៉ែស្លាប់ទៅទៅទៀតកូនខ្លះនឹងឲ្យធូបអស់ហើយសុំសុខពីម៉ែឲ្យម៉ែនឹងផ្ដល់សេចក្តីសុខមកឲ្យក្រែងលោម៉ែនឹងសល់សេចក្តីសុខទៅនោះអីនឹងនៅលាក់ពួនតណាយបកុលសេចក្តីសុខនឹងមកអស់មកកូនកើតទុកណាស់ហើយណាកូនកើតទុកណាស់ហើយរឿងទុកទាំងអស់នឹងអត់មានរឿងមកពីអីទេមិនមែនម៉ែអ្នកយកទៅទេសេចក្តីសុខនឹងនោះប៉ុន្តែរឿងអត់យល់សច្ចៈធម៌ប្រកាន់ច្រើនពេកមានអីបានសុខបាទសេចក្តីទុកនឹងវាកើតចេញតែពីរឿងសកាយយតិធិគឺសេចក្តីប្រកាន់នឹងរើសដុំថ្មមកទូឡើងធ្ងន់ខ្វាលហើយគាត់ថាធ្ងន់ណាស់ធ្ងន់ណាស់ម៉ែអើយជឿខ្ញុំបាត់ធ្ងន់ទៅម៉ែរើសដុំថ្មដុំដីអីមកទូឡើងស្រុញកអស់ហើយហ្នឹងទៅបន់ស្រន់បួងសួងដល់ព្រះអិនដល់ព្រះព្រំថាឲ្យព្រះអិនព្រះព្រំមេត្តាបៃតាគុណជាដូនគុណជាតានឹងជួយខ្ញុំឲ្យស្រាលទៅអ្នកណាទៅជួយស្រាលបានបើខ្លួនឯងនៅរើសដាក់ខ្លួនឯងហ្នឹង